Santo Asse Sata Anumodani Chân bằng ảnh sẽ đầy cơ rộp năng sẽ đầy trẻ thla thoai nở đồng mai chân bốc bệnh xa mà xa bốt chìa kia bốc cổ chìa sẵn bốn đọc bà xa chìa mùi năng bằng cổ kia chết đầy cao chìa đám tỏ tới cổ rộp ấn cổ rộp kìa Anumodani សូមនិមន្តកណ្ណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ជាញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់មកអន់ចិត្តបូជានៅគ្រឿងសក្ការៈទាំងឡាយថ្វាយចំពោះព្រះសម្មាសម្ពុទ្ធដោយតទៅរីករាយានមសក្ការៈថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញាយធម៌ ប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយព្រះសម្មាសម្ពុទ្ធទាំងឡាយព្រះអង្គជាបុគ្គលដ៏ប្រសើរត្រង់ជ្រាបនៅធម៌ដ៏ប្រសើរត្រង់ប្រទានទៅធម៌ដ៏ប្រសើរ ព្រះអង្គប្រសើរឥតមានបុគ្គលណាស្មើការកាត់ឡើងក្នុងលោកដើម្បីជាប្រយោជន៍ដើម្បីសេចក្ដីសោកដល់ទេវតានិងមនុស្សទាំងឡាយព្រះសម្មាសម្ពុទ្ធអង្គនោះត្រង់មានរថ្លឹងពំបាន មានសិលសមាធិថ្លឹងពំបានព្រះអង្គទ្រង់សម្រេចនៅបារមីទាំងពួងហើយទ្រង់ញាំងចាក់គឺធ្វើឲ្យប្រព្រឹត្តទៅយើងខ្ញុំប្រកករណាទាំងឡាយមានសេចក្តីជ្រះថ្លាក្នុងគុណព្រះសាស្តា សូមបូជានៅគ្រឿងសក្ការៈទាំងឡាយមានចង្ហាន់បិណ្ឌបាតហេសជ្ជៈនឹងទឹកថ្វាយចំពោះព្រះដ៏មានព្រះភិយបបិទ្ធព្រះសុគតជាសាស្តាសូមព្រះអង្គទ្រង់ព្រះមេត្តាអនុគ្រោះ ទទួលយកនៅគ្រឿងសក្ការៈទាំងឡាយនេះប្រថាការទទួលយកនៃព្រះដ៏មានព្រះភិយប្រព្រឹត្តទៅដើម្បីជាប្រយោជន៍និងសេចក្តីសោកដល់យើងខ្ញុំប្រកករណាទាំងឡាយផង រីបនៃពុទ្ធបោជានេះចូលមានដល់ញាតិទាំងឡាយនិងសពសត្វទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចោរអេតាំងមេបញ្ញាអាសវៈខយាវហង្ហតោរីបននៃយើងខ្ញុំទាំងឡាយនេះ សូមជាបច្ច័យនៃការអស់ទៅនៅអាសវៈកិលេសក្នុងការជាអនាគតកំបីឃ្លៀងឃ្លាតឡើយអនុមោទនេអនុមោទនេជ្រះថ្លាក្នុងការបូជានៅគ្រឿងសក្ការៈទាំងឡាយថ្វាយចំពោះព្រះដ៏មានព្រះភិយសូមអនុមោទនេ ថោចង្ករតនីពុទ្ធោមន្តថ្វាយបូជាគ្រឿងសក្ការៈចំពោះព្រះពុទ្ធដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាមោតេបរិសាចញ្ញមោតេបរិសតមេ
Sapanyo sang Mahaviran Loka Chetang Mô Pát Pra Ong Chia Bó Rõ A Chia Nay Khyom Sôm Nam Mang Mô Pát Pra Ong Chia Bó Rõ Ất Đâm Khyom Sôm Nam Ma Saka Pra Ong Bên Pra Ong Trông Miền Chia Yêm Thâm Chia Bộ Quân Phung Phua Chiêng Sát Lục Phra sa chiêng nô ra chân Phra ông chia phra sa phê nhu phật Nẹ mô tê phá rê sa chát nhàng Nẹ mô tê phá rê sa ta mềm Phê hô chân năng ta rây sáng Tê sên tâm Bồ Bát Phra Ong Chia Bó Rõ A Chia Nay Khyom Sôm Nam Mang Bồ Bát Phra Ong Chia Bó Rõ Ất Đâm Khyom Sôm Nam Ma Saka Phra Ong Kal Sâm Đai Nhớ Amata Bát Cư Phra Na Piên Nhàng chân đó chân, ai chân lòng vọt đá tốc mạng. Hà rô bè say lê sá ma thơ ma hèn, bà nhà dân. Vì mơ tê giá sá mê sá ma, thơ ma chạc ca bá vọt đá nè. Phra ông mình miền bọc cột sma khăn ông phra rô phong sá lạ phong. Samadhi phong, panya phong Phra ong smart oi phra pot tương lai Đài mình miên Chăm bố vi mô tê thô năng ca nhang Tham cha oi pro prat tư Liệp hìa liệp hè nè sa chân tên Samadhi nèng Pathavai Satisa Pathya Tasma Te Neviratiya Prapodang Lai Mien Chat Sma Nai Phan Dai Man Chop Chom Pia Khnong Liep Khnong Ka Rop An Khnong Ka Mal Ngay Hat Nung Mokol Man Kom Pai Aoch Kom Chkong Năng trẻ bọt tiếng nô lai Bọt thẻ bộ chìa mạ hà tê chơ thâm Bạn nhờ sang khẻ bộ chìa mạ hà thẻ Năng bộ chìa trẻ bọt Bộ chìa thô trẻ tay miên Bạn nhờ bộ chìa trẻ sông Bảy nị phá la, trái rọt bố chìa át mô tình yên.